โอเคសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងលើកយកចំណុចទី3នៅក្នុងចំណោម72ចំណុច72កលការនៅក្នុងការខ្លះទៅជាមេដឹកនាំល្អម្នាក់អូខេនៅក្នុងចំណុចនៅក្នុងកលការទី3នេះគឺកុំរងចាំរហូតដល់ពេលមនុស្សក្រមបង្គាប់ធ្វើត្រូវឥតខ្ចោះមុនពេលអ្នកសរសើរពួកគេភាកច្រើនអ្នកដឹកនាំដែលមានបំណងល្អច្រើនតែរងចាំសរសើរមនុស្សរបស់ខ្លួនលុះត្រាតែពួកគេធ្វើត្រូវឥតខ្ចោះតែម្ដងក្នុងន័យនេះមានន័យថារងចាំរហូតដល់ពួកគេបញ្ចប់គម្រោងឬក៏សម្រេចគោលដៅបញ្ហានៅទីនេះគឺថាពួកគេសម្រាប់ទៅលើមេដឹកនាំនឹងត្រូវរងចាំជារៀងរហូតអ្នកដឹងហើយថាការធ្វើបានត្រូវឥតខ្ចោះមួយរួមសំដោយការធ្វើត្រូវខ្លះខ្លះមួយខ្សែការសរសើរនៅរាល់ដំណាក់កាលនៃដំណើរការរីកចម្រើនវាជារឿងសមហេតុផលជាងវាគឺជាគោលដៅរបស់ជំហានទៅមុខមួយអ្នកអាចធ្វើទៅរួចទេដែលលើកូនក្មេងឲ្យឆោហើយប្រាប់វាឲ្យដើរលុះដល់ពេលវាដួលអ្នកពោលថាអញប្រាប់ឲ្យដើរហើយទះកំប៉ែសគូទវាប៉ុណ្ណោះរឿងនេះពុំអាចទៅរួចទេអ្នកលើកបញ្ឆោហើយអ្នកលើកក្មេងបញ្ឆោហើយវាដើរតិចតាស់រដូវបន្តិចអ្នកសាច់ថាក្រឡាងកូនហើយបោះដៃហើយក៏បោះដៃអោបថាបវាថ្ងៃក្រោយមកវាក៏បោះជំហានតិចតាស់ហើយអ្នកបង្ហាញក្តីស្រឡាញ់របស់អ្នកជាមួយនឹងការស្ងើចសរសើរជាបណ្ដាក្មេងក៏មានជំនឿចិត្តរហូតដល់ទីបំផុតវាក៏ចេះដើរជាមួយមនុស្សពេញវ័យក៏ដូចវាក៏ដូចគ្នាអញ្ចឹងដែរចូលមើលឃើញពួកគេធ្វើត្រូវហើយនៅពេលដំបូងការធ្វើត្រូវខ្លះខ្លះនោះវាល្អណាស់ទៅហើយអូខេនៅក្នុងចំណុចនេះបានដកសង់ចេញពីលោកCan Blanchard ហើយនិងលោក Spen Johnsonឥឡូវទីនេះគឺពួកគេចង់និយាយថាគេចង់មានន័យថាមានន័យពីឋានៈនំឬក៏អ្នកលើបង្គាប់ដែលគាត់គួរថាមើលទៅលើបុគ្គលិកសកម្មភាពរបស់គាត់ហើយនឹងធ្វើការលើកទឹកចិត្តពួកគាត់ឲ្យនៅពេលដែលពួកគាត់ធ្វើត្រូវមានតែប៉ុណ្្នេះអូខេអរគុណបងប្អូនទាំងអស់គ្នា